អ្នកទាំងអស់គ្នាប្រហែលជាបានដឹងហើយថាមនុស្សគ្រប់គ្នាមិនថាក្មេងឬក៏ចាស់ច្រើនតែរៀបចំដំណើរកំសាន្តនៅក្នុងវិសមការរបស់ពួកគេដើម្បីបំបត្តិភាពតានតឹងហើយទោះជាយ៉ាងណាក្តីមនុស្សគ្រប់រូបសុទ្ធតែមានអារម្មណ៍និងចំណង់ចំណូលចិត្តផ្សេងផ្សេងគ្នាអ្នកខ្លះចូលចិត្តដើរលេងបែបហឺហាឯអ្នកខ្លះទៀតដើរលេងបែបជាអ្នកផ្សងព្រេងចំណែកឯមនុស្សខាងក្រោមនេះម៉ែជីពងប្រាថ្នាទៅលេងកន្លែងដែលមានសភាពគ្រោះថ្នាក់ទៅវិញខាងក្រោមនេះគឺជាតំបន់ទេសចរដែលគេល្បីថាដែលមានគ្រោះថ្នាក់ជាងគេនៅលើពិភពលោកចង់ដឹងថាតំបន់ទាំងនោះមានអ្វីខ្លះសូមតាមដាននឹងទស្សនាវីដេអូដូចខាងក្រោមទី1តំបន់ស៊ីណាបាំងវ៉ាខេណូឥណ្ឌូនេស៊ីចង់ឃើញបន្ទប់ភ្នំភ្លើងដោយផ្ទាល់ភ្នែកដែរឬទេសាក់លបងទៅលេងស៊ីណាបាំងវ៉ាខេណូបានអ្នកសំណាងមកលរនឹងធ្វើឲ្យអ្នកស្លាប់មួយរំពេចភ្នែកផងដែរព្រោះថាអ្នកមិនអាចមើលឃើញកំទេចឬក៏កុំអាយភ្នំភ្លើងបាននៅងារនោះទេទី2 Elephant Kingdom Chonburi of Thailand ប្រទេសថៃខេត្តឈុនបុរីនៅវិញមានប្រជាជនរស់នៅប្រមាណជាង 1.5 លាននាក់ជាកន្លែងមួយដែលសម្បូរធនធានធម្មជាតិព្រៃឈើនិងសមុទ្រស្របពេលជាមួយគ្នានេះកន្លែងនេះហើយដែលធ្វើឲ្យភ្ញៀវទេសចរចូលចិត្តមកទស្សនាពីព្រោះខេត្តនេះសម្បូរទៅដោយសត្វក្រពើនិងដំរីដែលមានភ្ញៀវទេសចរចូលចិត្តជិះទៅឲ្យចំណីនៅកណ្ដាលបឹងរបស់ពួកវាទី3តំបន់ Maridi National Park នៅក្នុងប្រទេសបូលីវីសួនឈៀន Maridi បើយើងមើលទៅមីផ្លេតវាពិតជាស្រស់ស្អាតគួរឲ្យគយគន់ក៏ប៉ុន្តែអ្នកទាំងអស់គ្នាមិនបានដឹងអំពីរុក្ខជាតិដែលមានជាតិពល់ខ្លាំងបំផុតនិងសត្វសាហាវសាហាវនៅក្នុងព្រៃនោះទេទី4 Skilling Michael ប្រទេសអេឡង់ប្រសិនបើអ្នកជា Fan ខ្សែភាពយន្ត Starfall នោះអ្នកប្រកាសជាស្គាល់កន្លែងនេះហើយដែលវាស្ថិតនៅក្នុងប្រទេសអេឡង់ដែលគេស្គាល់ថា Skilling Michael ចូលអ្នកគុំសម័យថាចង់ទៅលេងនៅទីនោះហើយលើកដៃដូចបរោះនៅក្នុងរូបនេះអីតំបន់ Skilling Michael ដែលមានអាយុប្រមាណជាង 1,000 ឆ្នាំហើយវាមិនមានចន្ទាល់នឹងឡើងគ្រប់គ្រាន់នោះទេព្រមទាំងមានសភាពរអិលខ្លាំងនៅក្នុងពេលនេះដែរទី5 Valley of the Rosie ប្រទេសរុស្ស៊ីបើមើលទៅរូបភាពវាមិនអាក្រក់នោះទេប៉ុន្តែពេលអ្នកទៅដល់ទៅដឹងច្បាស់ថាប្រជាជនដែលរស់នៅទីនេះមិនហ៊ានសំបីតែហូបបន្លែដែលបានដាំដោយខ្លួនឯងនោះទេដោយសារតែមានជាតិពុលនិងជាតិគះដែលវិភាគចេញអំពីតំបន់នោះនឹងធ្វើឲ្យប៉ះពាល់ដល់ធនធានធម្មជាតិទី6ឆ្នេរ Pridiba Wigem Brazil នៃប្រទេសប្រេស៊ីលមនុស្សជាច្រើននៅលើសមុទ្រដែលចង់បំបត្តិភាពតានតឹងតាមរយៈការស្រូបយកខ្យល់អាកាសនិងមើលសមុទ្រព្រះអាទិត្យជាដើមចំណែកឯឆ្នេរ Pridiba Wigem ដែលស្ថិតនៅក្នុងប្រទេសប្រេស៊ីលនៅវិញមើលទៅវាពិតជាស្រស់ស្អាតមែនទែនប៉ុន្តែអ្នកពិតជាមិនបានដឹងថាត្រីឆ្លាមដ៏ច្រើនសន្ធឹកសន្ធាប់នៅក្នុងទីនេះនោះទេនៅក្នុងអំឡុងឆ្នាំ1592ដល់ឆ្នាំ2012មនុស្សប្រមាណ 1.3% ត្រូវបានវាយប្រហារដោយត្រីឆ្លាមនោះដែរទី7ឆ្នេរ Bikini Atoll Masor Island ដែលព័ទ្ធជុំវិញទៅដោយសមុទ្រដែលមនុស្សទូទៅស្គាល់ថា Masor មានកោះជាច្រើននៅទីនេះដែលមានកោះមួយក្នុងចំណោមកោះជាច្រើនដែលមានឈ្មោះថា Bikini Atoll ទឹកសមុទ្រនៅទីនេះពិតជាថ្លាខ្លាំងណាស់តែគុំស្រមៃថាចង់ទៅងូតទឹកនៅទីនោះទីដីជៀសវាងការស្ពាយជំងឺមកផ្ទះវិញដោយសារតែវិទ្យុស្កាមដែលយោធាអាមេរិកបានសាកល្បងតេស្តនៅក្របនុយក្លេអ៊ែរជាច្រើននៅក្នុងចន្លោះឆ្នាំ1940ដល់ឆ្នាំ1950ទី8 The Cocoda and Plecatriel ប្រទេសប៉ាពូគីដែលគឺសម្បូរទៅដោយធនធានធម្មជាតិជាច្រើនដែលបានបន្សល់ទុកតាំងអំពីដូនតារបស់ពួកគេហើយព្រៃឈើដ៏គ្រោះថ្នាក់ធំបំផុតនេះគឺលាតសន្ធឹងពីខាងជើងទៅខាងត្បូងប្រវែងជា100គីឡូម៉ែត្រ
អ្នកធ្វើដំណើរទាំងអស់ប្រហែលជាអាចឆ្លងកាត់បឹងបួរនិងធ្វើការឡើងភ្នំដែលចូលព្រៃជ្រៅហើយក៏មានសត្វសាហាវនៅក្នុងទីនោះដូចជាខ្លាខ្មៅពស់និងសត្វសាហាវជាច្រើនផងដែរប្រសិនបើពួកគេមានក្តីស្រមៃនឹងឆ្លងកាត់នៅទីនេះ។